សួស្តីថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបប្រើប្រាស់ Kiri TTS ដើម្បីបំផ្លាញអត្ថបទទៅជាសំឡេងយ៉ាងងាយៗនៅលើទូរស័ព្ទដៃត្រឹមតែប៉ុន្មានជំហានប៉ុណ្ណោះទី1គឺការចុះឈ្មោះចូលប្រើប្រាស់សូមចូលទៅកាន់គេហទំព័រ www.kiritts.com រួចចុចលើប៊ូតុង Get Start នៅទំព័រដើមបន្ទាប់មកចុចជ្រើសរើសយកពាក្យ Sign in with Google រួចជ្រើសរើសគណនីអ៊ីមែលរបស់អ្នកហើយចុចប៊ូតុង Continue ត្រឹមប៉ុណ្ណេះការចុះឈ្មោះរបស់អ្នកគឺទទួលបានជោគជ័យទី2គឺរបៀបបំផ្លាញអត្ថបទទៅជាសំឡេងពេលចូលដល់ខាងក្នុងហើយវិធីប្រើគឺងាយមែនទែនជំហានទី1អ្នកគ្រាន់តែវាយបញ្ចូលឬ copy អត្ថបទរបស់អ្នកមកទម្លាក់ចូលក្នុងប្រអប់ជំហានទី2ជ្រើសរើសសំឡេងអ្នកអានដែលអ្នកពេញចិត្តដែលមានទាំងសំឡេងប្រុសនិងស្រីជំហានទី3ចុចលើប៊ូតុង Generate Speech រងចាំតែប៉ុន្មានវិនាទីអបអរសាទរអ្នកនឹងទទួលបានសំឡេងដ៏ពីរោះដោយមនុស្សពិតៗដែលអាចទាញយកទៅប្រើប្រាស់បានភ្លាមៗតែម្ដងសូមស្វាគមន៍មកកាន់ប្រព័ន្ធបំផ្លាញអត្ថបទទៅជាសំឡេង Kiri TTS នេះគឺជាសំឡេងឧទាហរណ៍ដែលត្រូវបានបង្កើតឡើងដោយបច្ចេកវិទ្យា AI ដ៏ឆ្លាតវៃអ្នកអាចប្រើប្រាស់សំឡេងនេះសម្រាប់វីដេអូផ្សព្វផ្សាយការអានសៀវភៅឬមាតិកាផ្សេងៗបានយ៉ាងងាយស្រួល